យើយើយើមកទាំងគូហ្មងបងប្អូនអើយខូចសេវា iPhone 11ភ្នែក2ណាមួយបោះបងប្រុសនៅខាងភ្នំពេញមួយទៀតបោះក្មេងប្រុសបានន័យថាកូនក្មេងហ៎ណាទី8ដែលគាត់ហ៊ានមែនតើគាត់ហ៊ានផ្ញើពីកំពង់ចាមមកឲ្យខ្ញុំធ្វើដល់ភ្នំពេញដាក់តាមក្រុមហ៊ុនដឹកជញ្ជូនណាណាហើយខ្ញុំសរសើរគាត់ដែរគាត់ហ៊ានហើយគាត់ថាគាត់មើលតាមវីដេអូក្មួយមើលតាមអីវីដេអូពូយូអីចឹងណាតាម page ផងតាមអីឥឡូវដាច់ចិត្តថាផ្ញើមកហ្នឹងអត់មានលុយធ្វើទៀតសុំម៉ាក់ទេផ្ញើមកធ្វើហ្នឹងហ៎ហើយយើងក៏គិតតម្លៃគាត់រៀងធូរដែរគិតឲ្យជួសជុលសេវាហ្នឹងណាឥឡូវនេះយើងចាប់ផ្ដើមទៅដោះគ្រឿងដោះគ្រឿងដើម្បីធ្វើការ check អូននិងបងប្រុសជាក់ស្ដែងថាបញ្ហាដែលខូចហ្នឹងវាមកពីអីពីអីខ្លះចឹងបងប្អូនក្មេងអញ្ចឹងណាហើយគាត់ fan វីដេអូយើងដែរអញ្ចឹង OK ពូធ្វើឲ្យតម្លៃធូរហើយជំងឺពីរហ្នឹងគឺខុសគ្នាបងប្អូនខូចសេវាទាំងពីរហ្នឹងគឺខុសគ្នាហ្មងការជួសជុលណាស្តៀងស្តៀងគ្នាប៉ុន្តែគ្រាន់តែថាកំហូចយើងត្រូវរកបែបផ្សេងគ្នាព្រោះដោយសារតែប្អូនប្រុសប្រើទៅក្តៅហើយដល់ពេលបងប្រុសមួយទៀតគាត់ប្រើទៅធ្លាក់បានវាខូចអញ្ចឹងវាជំងឺពីរផ្សេងគ្នាអញ្ចឹងក្នុងការធ្វើរបស់ខ្ញុំគឺខ្ញុំពុះម៉ាស៊ីនដើម្បីធ្វើការបឺតសម្អាតធ្វើជើងឡើងវិញនិងមួយទៀតធ្វើការវាស់វាធ្វើវាឲ្យបាត់ឆ្លងអញ្ចឹងណាប៉ុន្តែវីដេអូនេះរៀងអត់សូវបានលម្អិតតាចំណុចជួសជុលទេបងប្អូនគ្រាន់តែយើងប្រាប់ធូរៗអញ្ចឹងណាឥឡូវនេះយើងចាប់ផ្ដើមធ្វើការ clean សម្អាតនៅលើសាច់បតម៉ាស៊ីននេះឃើញទេបងប្អូនយើងសម្អាតវាឲ្យស្អាតដើម្បីធ្វើការដាំជើងដាំអីឡើងវិញដាក់មូលហេតុដែលទូរស័ព្ទនឹងខូចសេវាគឺដោយសារតែវាធ្លាក់ធ្លាក់ទៅវាហើបជើងហើបអីអញ្ចឹងយើងដាំជើងទៅវិញទៅគឺដំណើរការតែបើសម្រាប់បងប្រុសមួយទៀតគឺម៉ាស៊ីនរបស់គាត់ឆ្លងអញ្ចឹងយើងពុះជើងមកធ្វើអញ្ចឹងដូចគ្នាប៉ុន្តែយើងត្រូវទៅវាស់នៅប្លុកអំភ្លីសេវាអឺដែលវាឆ្លងហ្នឹងណានេះអញ្ចឹងនេះចំណុចកន្លែងនេះអាហ្នឹងខ្ញុំអត់ទាន់ clean សម្អាតទេណាគឺឆ្លងកង់ដង់មកគ្រាប់ហ្នឹងបងប្អូនគឺយើងធ្វើការលើកចេញដើម្បីធ្វើការផ្លាស់ប្ដូរប៉ុន្តែមុនលើកចេញនេះយើងវាស់សិនណាវាស់ថាវាមានឆ្លងអត់បើឆ្លងមិនយើងដូរចោលបានអញ្ចឹងណាដូចនេះខ្ញុំអានេះជាក់ស្ដែងយើងវាស់ទៅឆ្លងមិនយើងដូរចោលណាអញ្ចឹងការផ្លាស់ប្ដូរគឺយើងដូរដកគ្រឿងស៊ីនស៊ីនយកមកដាក់អញ្ចឹងការជួសជុលហើយក៏ប្រើបានយូរដូចដើមដែរអញ្ចឹងណាឥឡូវនេះរួចរាល់ហើយបងប្អូនដំណើរការសេវាគឺពេញបឹបហ្មងមិនធម្មតាបានន័យថាវា full ហ្មងណាដើរ smooth ដើរអីដូចដើមវិញហ្នឹងអត់មានបញ្ហាល្អល្អលេនិយាយទៅគ្រឿងដែលយើងដូរហ្នឹងគឺយើងធ្វើមកស្អាតមកស្អាតជូនអញ្ចឹងណាអញ្ចឹងរួចរាល់ហើយអរគុណច្រើនមែនតើសម្រាប់អ្នកភ្នំពេញនិងសម្រាប់បងប្អូនប្រុសនៅខាងខេត្តកំពង់ចាមអរគុណច្រើនមែនតើ។